សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី14ខែមីនាឆ្នាំ2024សម្ពាធទាបបានក្រាបដណ្ដប់លើព្រះរាជាណាចក្រកម្ពុជាប្រទេសថៃឈូងសមុទ្រថៃនិងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមីនាឆ្នាំ2024 1. តំបន់វាទំនាបសីតុណ្ហភាពអបបរមា 24 អង្សាសេនិងសីតុណ្ហភាពអតិបរមា 37 អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 2 ម៉ែត្រក្នុង1វិនាទីនៅតំបន់ទំនាបពីយប់អាចមានភ្លៀងធ្លាក់ក្រាបដណ្ដប់លើផ្ទៃដីប្រមាណពី 5-10% 2. តំបន់កំពង់រៀបសីតុណ្ហភាពអបបរមា 23 អង្សាសេនិងសីតុណ្ហភាពអតិបរមា 38 អង្សាសេខ្យល់បក់មកពីទិសបូនិងទិសអាគ្នេយ៍មានល្បឿនមធ្យម 2 ម៉ែត្រក្នុង1វិនាទី 3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា 25 អង្សាសេនិងសីតុណ្ហភាពអតិបរមា 35 អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 2 ម៉ែត្រក្នុង1វិនាទីមានភ្លៀងធ្លាក់ក្រាបដណ្ដប់លើផ្ទៃដីប្រមាណពី 5% ទៅ 10% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 50 សង់ទីម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1 ម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនៅអូតូនិយមថ្ងៃទី14ខែមីនាឆ្នាំ2024សូមអរគុណ។